លោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតអញ្ជើញជាអធិបតីក្នុងពិធីប្រគល់អំណោយជាថវិកានិងបរិក្ខារមន្ទីរពិសោធន៍របស់មន្ទីរពេទ្យអ៊ីនធើកែលជូនដល់មន្ទីរពេទ្យលួងម៉ែ។ លោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតអញ្ជើញជាអធិបតីក្នុងពិធីប្រគល់អំណោយជាថវិកានិងបរិក្ខារមន្ទីរពិសោធន៍របស់មន្ទីរពេទ្យអ៊ីនធើកែលជូនដល់មន្ទីរពេទ្យលួងម៉ែ។ ពិធីនេះប្រគល់និងទទួលបានធ្វើឡើងនៅរសៀលថ្ងៃទី17ខែឧសភាឆ្នាំ2025នាមន្ទីរពេទ្យលួងម៉ែ។ មុនប្រារព្ធពិធីប្រគល់និងទទួលខាងលើនេះលោកជំទាវក៏បានសំណេះសំណាលសួរសុខទុក្ខលោកតាលោកយាយអ៊ំពូមីងនិងកូនក្មួយដែលមកទទួលសេវាពិនិត្យនិងព្យាបាលជំងឺនៅមន្ទីរពេទ្យខាងលើនេះផងដែរ។ កិច្ចសំណេះសំណាលខាងលើបានធ្វើឲ្យប្រជាពលរដ្ឋសម្ដែងនូវការពេញចិត្តនិងកក់ក្ដៅជាខ្លាំងនិងកោតសរសើរនៅភាពសាមញ្ញនិងទឹកចិត្តករុណារបស់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីឧត្តមភរិយារបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជា។